អេអេញ៉ាំមកងោស្លាពីងោងោស្លាពីងោងោស្លាពីងោញោស្លាពីញោញោស្លាពីងោបោស្លាពីបោបោញោស្លាពីបោមោស្លាពីងោស្លាពីបោងោស្លាពីបោញោស្លាពីបោយោស្លាពីយោញោស្លាពីយោញោស្លាពីយោរោស្លាពីរោរោស្លាពីរោបោស្លាពីបោកោស្លាពីវងងោស្លាពីងោអាញាងោស្លាពីងោអាញាញោញោស្លាពីញោអាញាញោស្លាពីញោរស្អាមញាំញោស្លាពីញោអាញាបោស្លាពីបោស្អីបៃបោស្លាពីបោស្អីបៃបោស្លាពីបោអីបៃបៃបៃហឹមមោស្លាពីមោរស្អាមម៉ែមោស្លាពីមោអីម៉ែអីម៉ែអេសុំស្វាគមន៍ម៉ែទេចង់ហៅម៉ាក់មែនយោស្លាពីម៉ោស្រអាំម៉ាំយោស្លាពីម៉ោអាម៉ាំយោស្លាពីយោរស្អាយយ៉ៃយោស្លាពីយោអាយយ៉ៃរោស្លាពីរោស្អាយរ៉ៃរោស្លាពីរោអាយរ៉ៃរោស្លាពីអាមរ៉ាំរាមរាមរោស្លាពីរោស្លាពីរោស្អាមរាមរោស្លាពីរោអាមរាមបោស្លាពីវរស្អេះវ៉ៃបោស្លាពីវរស្អេះវ៉ៃបោស្លាពីបោរស្អេះវ៉ៃចាបៃចាបៃចាបៃចរស្អាយចាចរស្អាយចាបោស្លាពីបោរស្អីបៃបោស្លាពីបោរស្អីចាបៃចាបៃរោយ៉ារោយ៉ារោម៉ែរោម៉ោះរោម៉ែរោម៉ោះរោម៉ែរោម៉ោះអន្តរោអន្តរោបុស្លាពីម៉ៃម៉ែបុស្លាពីម៉ៃម៉ែអន្តរោអន្តរោបុស្លាពីម៉ោះអាដាស្រអស់ម៉ោះបុស្លាពីម៉ោះអស់ម៉ោះបុស្លាពីម៉ោះអស់ម៉ោះរោម៉ែរោម៉ោះរោម៉ែរោម៉ោះរាំរៃរ៉ស្អាយរ៉ៃរ៉ស្អាយរ៉ៃរ៉ាំរ៉ៃ